សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់រឿងថ្មីនៅក្នុងថ្ងៃនេះយើងនឹងធ្វើការបកស្រាយសម្រាប់សង្ខេបទៅកាន់សាច់រឿងប្រភេទចិនបុរាណខ្លីមួយដែលមានចំណងជើងថាកំហឹងកូនក្រមុំដែលរឿងនេះនឹងនិយាយអំពីការសងសឹករបស់តួស្រីយើងទៅលើមនុស្សដែលបានធ្វើបាបនាងកន្លងមកទាំងដែលកន្លងមកនឹងគឺនាងព្យាយាមអត់ធ្មត់អត់ទ្រាំស៊ូទ្រាំមិនតបតនោះទេក៏ប៉ុន្តែម្ដងហើយម្ដងទៀតត្រូវបានគេប្រមាថមើលងាយធ្វើបាបនិងបង្ខូចនាងរកលេសទម្លាក់កំហុសឲ្យជាច្រើនលើកច្រើនសាររហូតដល់ទ្រាំមិនបាននាងក៏រៀបចំផែនការដើម្បីសងសឹកទៅកាន់មនុស្សទាំងអស់នោះនៅក្នុងរឿងនេះទាំងតួឯកប្រុសនិងតួប្រុសដែលមិនមែនជាតួឯកគឺជាតួដដែលនៅក្នុងសាច់រឿងការសងសឹករបស់អ្នកបម្រើប៉ះសិនបាទអ្នកទាំងអស់គ្នាបានទស្សនារឿងនោះកន្លងមកគឺប្រកាសជាដឹងហើយនៅក្នុងរឿងនេះតួអង្គភាគច្រើនគឺរាសាទុកដដែលបដូរតែតួស្រីជាមួយនឹងតួមួយចំនួនទៀតតែប៉ុណ្ណោះអញ្ចឹងជឿជាក់ថាអ្នកដែលធ្លាប់មើលរឿងការសងសឹករបស់អ្នកបម្រើកាលពីមុនប្រកាសជាស្គាល់តួប្រុសជាមួយនឹងតួមិនមែនជាតួប្រុសហើយហើយក៏ប្រកាសជាដឹងថាតួប្រុសប្រភេទបន្តដែលមិនមែនជាតួឯកនោះប្រកាសជាមនុស្សដ៏អាក្រក់ប៉ុន្តែនៅក្នុងសាច់រឿងមួយនេះវិញគឺគេអាក្រក់ជាងរឿងពីមុនទៀតអញ្ចឹងចង់ដឹងថារឿងនេះល្អមើលប៉ុណ្ណាអីប៉ុណ្ណានោះកុំភ្លេចជួយ Share វីដេអូម្នាក់មួយផងហើយមកទស្សនាការសម្រាយពេញដូចតទៅភ្លេចប្រាប់មួយទៀតនៅក្នុងអភិដែលមានកំពុងតែនិយាយនេះគឺ Admin បានផ្ដុំចូលគ្នាផ្គុំចូលគ្នាចំនួន3ភាគនៃសាច់រឿងរបស់គេណាអញ្ចឹង Admin ធ្វើមួយភាគស្មើជាមួយនឹងគេ3ភាគហើយបច្ចេកទេសនៃទាំងគ្នាបានច្បាស់បន្តិចកុំឲ្យថា Admin ធ្វើទៅបាត់សាច់រឿងបាត់ភាគរបស់គេអញ្ចឹងណាអូខេតោះទៅចូលទស្សនាការសម្រាប់ដោយតទៅតែម្ដងដំណើរសាច់រឿងត្រូវបានចាប់ផ្ដើមឡើងនៅក្នុងផ្ទះគ្រួសារត្រកូលមុខដែលកំពុងតែរៀបចំពិធីមង្គលការកូនប្រុសរបស់គាត់ទាំង2នាក់ក្នុងថ្ងៃតែមួយតែម្ដងដែលកូនប្រុសច្បងមានឈ្មោះថាមូអានឆឹងចំណែកកូនប្រុសទី2មានឈ្មោះថាមូអានហឺជីជីងឡានដែលជាតួស្រីរបស់យើងគឺជាកូនស្រីរបស់លោកម្ចាស់ទី2នៅក្នុងគ្រួសារត្រកូលជីកំពុងតែត្រូវបានគេចាប់បង្ខំឲ្យមករៀបការជាមួយនឹងអ្នកប្រុសទី2គ្រួសារត្រកូលមូអានហឺដែលកំពុងតែដេកសន្លប់ស្ដុកស្ដឹងនៅលើគ្រែមិនដឹងថាត្រូវដាច់ដង្ហើមស្លាប់នៅក្នុងពេលណានោះទេអញ្ចឹងតួស្រីរបស់យើងត្រូវបានគេចាប់បង្ខំឲ្យមករៀបការដើម្បីចាត់ទុកថាគឺជាការរំដោះគ្រោះចង្រៃចេញពីគ្រួសារត្រកូលមូសង្ឃឹមថាវត្តមានរបស់នាងរៀបការជាមួយនឹងមូអានហឺដែលកំពុងតែដេកសន្លប់ស្ដុកស្ដឹងដោយសារតែត្រូវរបួសមិនដឹងមូលហេតុមិនដឹងថាស្លាប់នៅពេលណានោះសង្ឃឹមថាអពីវិវិមួយនេះនឹងធ្វើឲ្យមូអានហឺដឹងខ្លួនឡើងវិញសាជាថ្មីក៏ប៉ុន្តែប្រសិនបើគេនៅតែមិនបានដឹងខ្លួនឬមួយក៏ស្លាប់នោះគេប្រកាសជាចាប់កូនក្រមុំជីឈិញឡានរបស់យើងទៅបញ្ចុះជាមួយនឹងមូអានហឺនឹងជាមិនខានអញ្ចឹងនៅក្នុងពេលនេះតួស្រីរបស់យើងឈិញឡានក៏បានដើរទៅមើលមុខកូនកំឡោះដែលត្រូវជាប្តីរបស់នាងនោះព្រោះនាងមិនដែលបានស្គាល់គ្នាឲ្យច្បាស់លាស់ទេស្រាប់តែនៅពេលនោះឈិញឡានក៏បានប្រទះឃើញថាហាការពិតទៅនេះគឺជាអ្នកប្រុសមូអានហឺអីគាត់ម្នាក់នឹងហើយដែលបានជួយសង្គ្រោះខ្ញុំកាលពីយប់ថ្ងៃមុនដែលត្រូវបានគេដេញចាប់ខ្ញុំនោះហើយបានជាសុកសោកគាត់ទៅជាអញ្ចឹងទៅវិញព្រមពេចនឹងស្រាប់តែមូអានឆឹងដែលត្រូវជាបងប្រុសរបស់មូអានហឺហើយក៏ត្រូវជាអតីតសង្សាររបស់ឈិញឡានយើងនឹងគេក៏បានលួចចូលមកក្នុងបន្ទប់សំដំណេករបស់ឈិញឡានជាមួយនឹងប្អូនប្រុសរបស់គេហើយមកចាប់ឈិញឡានអោបតែបាននិយាយលួងលោមឈិញឡានថាគេមិនយល់ព្រមឲ្យឈិញឡានមករៀបការជាមួយនឹងអានហឺនោះទេព្រោះអីអានហឺមិនដឹងថាស្លាប់នៅក្នុងពេលណាអញ្ចឹងបាននាងទៅរៀបការជាមួយនឹងគេនាងប្រកាសជារងទុក្ខវេទនាអស់មួយជីវិតជាមិនខានដោយនៅក្នុងពេលនោះពួកគេក៏បានរំលឹកអំពីអនុស្សាវរីយ៍ចាស់ចាស់ដែលធ្លាប់ជាសងសាជាមួយនឹងគ្នាអានឆឹងធ្លាប់បានសន្យាជាមួយនឹងឈិញឡានថានឹងរស់នៅនិងមើលថែឈិញឡានអស់មួយជីវិតក៏ប៉ុន្តែនោះវាគ្រាន់តែជាអតីតកាលនៅពេលនេះឈិញឡានក៏គេទទួលយកនៅទំនួលខុសត្រូវរបស់នាងគឺជាប្រពន្ធរបស់មូអានហឺហើយអញ្ចឹងហើយមិនគួរគប្បីប្រព្រឹត្តនៅទង្វើអាកប្បកិរិយាណាមួយមិនសមរម្យធ្វើជាប្រពន្ធរបស់គេនោះទេអញ្ចឹងនាងក៏បណ្ដេញមូអានឆឹងឲ្យចេញទៅខាងក្រៅវិញទៅក៏ប៉ុន្តែអានឆឹងគេមិនយល់ព្រមគេថាបើទោះបីជាអានហឺដឹងខ្លួនឡើងមកវិញអ្នកទាំងពីរអ្នកគ្មានមនោចេតនាជាមួយនឹងគ្នាផងរួមរស់នៅជាមួយគ្នាយ៉ាងម៉េចទៅតែកន្លែងហ្នឹងអេមីនសូមបញ្ជាក់ឲ្យអ្នកទាំងអស់គ្នាបានយល់សាច់រឿងមកទៅមូអានឆឹងជាមនុស្សអាក្រក់ណាស់អ្នកទាំងអស់គ្នាមានមើលឃើញឈុតសម្លៀកបំពាក់របស់មូអានឆឹងអត់គាត់ក៏ជាកូនកំលោះនៅក្នុងយុបនឹងដែរហើយកំពុងតែរៀបការជាមួយនឹងជីឈិញឈិញដែលជាកូនស្រីរបស់លោកម្ចាស់ធំប្រចាំគ្រួសារត្រកូលជីតែម្ដងនៅពេលហ្នឹងស្រាប់តែជីឈិញឈិញដែលត្រូវជាបងស្រីរបស់ជីឈិញឡានតួស្រីរបស់យើងនឹងក៏បានចូលមកដល់ជាមួយនឹងម្ដាយក្មេងយកនៅពេលនោះនាងក៏ចាប់ប្រកាន់ទៅកាន់ឈិញឡានរបស់យើងថាមានបំណងចង់តាក់ទងប្តីរបស់នាងទាំងដែលនៅក្នុងពេលនេះគឺជាយប់សំដំណេករវាងឈិញឡានជាមួយនឹងមូអានហឺប្តីរបស់ខ្លួនមិនទាន់នឹងស្លាប់ផងបែរជាមានបំណងចង់មកតាក់ទងប្តីរបស់បងស្រីទៅវិញអញ្ចឹងហើយក៏នាងបានទទូលពិតទៅកាន់ម្ដាយក្មេងគឺលោកស្រីមុខឲ្យជួយរកជាធម៌ខុសត្រូវឲ្យនាងផងនឹងឲ្យឈិញឈិញទាំងអស់គ្នាបងស្រីរបស់តួស្រីតែជាបងស្រីជាដូនមួយទេនៅក្នុងពេលហ្នឹងលោកស្រីមុខដោយសារតែមានកំណត់អកតេជាមួយនឹងឈិញឡានរបស់យើងផងគាត់ក៏ស្ទុះមកផ្ទះកំភ្លៀងឈិញឡានម្ដាយពីរដៃប៉ុន្តែបន្ទាប់គ្នាផ្អើលពេញមួយយប់នឹងទៅបន្ទាប់មកព្រឹកស្អែកក៏បានមកដល់ឈិញឡានរបស់យើងក៏បានទៅបន្ទប់ដើម្បីដាំថ្នាំឲ្យប្តីរបស់ខ្លួនផឹកដាំបណ្ដាក៏គិតទៅដល់អានហឺដែលជាប្តីបណ្ដាត្បិតតែពួកគេទាំងពីរនាក់មិនសូវជាបានស្គាល់គ្នាឲ្យបានជិតស្និទ្ធមុនពេលរៀបការមែនក៏ប៉ុន្តែនាងចំណាំបានថានៅក្នុងយប់ដែលមានគេប៉ុនប៉ងមកចាប់នាងនោះគឺមានអានហឺទៅជួយសង្គ្រោះទាន់ពេលវេលាក៏ប៉ុន្តែបន្ទាប់ពីយប់នោះមកធ្វើឲ្យអានហឺបែរជាត្រូវគេវាយសន្លប់ស្ដុកស្ដឹងដោយមិនដឹងមូលហេតុអ
អញ្ចឹងហើយនាងក៏មានបំណងចង់សងគុណអានហឹគឺនៅព្យាបាលមើលថែគេរហូតដល់គេបានដឹងខ្លួនឡើងមកវិញក៏ប៉ុន្តែនៅក្នុងពេលដែលនាងកំពុងតែដាំនោះស្រាប់តែបានឃើញមើមថ្នាំមួយចំនួនវាជាប្រភេទថ្នាំបំពុលដែលអាចប៉ះពាល់ទៅដល់សុខភាពធ្វើឲ្យអានហឹអាចនឹងស្លាប់បានអញ្ចឹងជីនឡានក៏នឹកឃើញថាតើនារាគេចង់សម្លាប់អានហឹអញ្ចឹងនៅពេលនោះក៏ជួនឈីស៊ីដែលជាអ្នកបំរើកលីបលើមកដល់នឹងនាងក៏សួរថាតើនារាគេគឺជាអ្នកផ្សំថ្នាំនឹងឲ្យអានហឹឈីស៊ីបាននិយាយថាគឺជាលោកគ្រូពេទ្យលីដែលជាលោកគ្រូពេទ្យល្បីឈ្មោះជាងគេនៅក្នុងក្រុងរបស់យើងនឹងហើយចាំបាច់តែឆ្ងល់អីច្រើនម្ល៉េះហើយរឿងផ្សេងទៀតខ្ញុំមិនដឹងនោះទេខ្ញុំគ្រាន់តែទទួលខុសត្រូវក្នុងការដាំថ្នាំឲ្យអ្នកប្រុសប៉ុណ្ណោះចង់ដឹងរឿងអីតែសួរលោកគ្រូពេទ្យលីនឹងបន្ថែមទៀតទៅគណៈពេលហ្នឹងលោកគ្រូពេទ្យលីនៅវិញគាត់កំពុងតែចាក់មកជុលទៅលើក្បាលរបស់អានហឹដោយចាត់ទុកថានឹងគឺជាការព្យាបាលប៉ុន្តែភ្លាមៗនឹងអានហឹក៏ចាប់ដើមក្អួតឈាមនិងស្ទើរតែដាច់ដង្ហើមបាត់ទៅហើយអំឡុងពេលនោះស្រាប់តែឈីងឡានបានបញ្ញាបញ្ញាស្ទុះស្ទាទៅដកមកជុលចេញពីក្បាលរបស់អានហឹហើយក៏ព្យាយាមថាប់មាត់ដើម្បីបញ្ចូលខ្យល់ទៅក្នុងខ្លួនរបស់អានហឹព្រោះនាងបានដឹងថានេះគឺអានហឹចិត្តផុតដង្ហើមមែនទែនហើយប៉ុន្តែលោកស្រីមុខវិញក៏គិតថាកូនប្រសាររបស់គាត់ឈីងឡានរបស់យើងនឹងគឺជាមនុស្សចង្រៃក៏ព្យាយាមបណ្ដេញនាងចេញប៉ុន្តែនៅពេលនោះគាត់បានមើលឃើញថាកូនប្រុសរបស់គាត់គឺចាប់ដើមមានដង្ហើមឡើងមកវិញឈីងឡានក៏បានងាកខ្លួនទៅសួរលោកគ្រូពេទ្យលីថាម៉េចបានជាលោកគ្រូពេទ្យលីមានបំណងចង់សម្លាប់អានហឹអញ្ចឹងតើលោកមានគំនុំអីជាមួយនឹងគាត់ដល់ណាគេបញ្ជាលោកនៅក្នុងពេលនោះលោកគ្រូពេទ្យលីក៏បានលុតជង្គង់និងបាននិយាយប្រាប់ទៅកាន់លោកស្រីមុខថាគឺនាងឈីងឡានទូស្រីរបស់យើងនឹងហើយមុនពេលដែលនាងរៀបការមកចូលគ្រួសារត្រកូលមុខនេះគឺនាងបានឲ្យប្រាក់ខ្ញុំមួយចំនួនបញ្ជាឲ្យខ្ញុំធ្វើបែបហ្នឹងគឺដាក់ថ្នាំបំពុលលោកប្រុសអានហឹឲ្យស្លាប់ហើយកាលពីថ្ងៃមុននាងបានឲ្យគេទៅប្រាប់ខ្ញុំថាថ្ងៃនេះគឺជាថ្ងៃល្អបំផុតដើម្បីមកយកជីវិតអ្នកប្រុសអានហឹហ្នឹងហើយប៉ុន្តែឈីងឡានរបស់យើងគាត់បានប្រកែកភ្លាមភ្លាមថាហាឲ្យខ្ញុំប្រាប់លោកយ៉ាងម៉េចទៅលោកគ្រូពេទ្យលីបើខ្ញុំមិនដឹងដែរស្គាល់លោកផងហ្នឹងហើយបើខ្ញុំពិតជាចង់សម្លាប់អានហឹបប្តីរបស់ខ្ញុំមែនមិញនេះចាំបាច់ខ្ញុំមកជួយគេធ្វើអីនៅក្នុងពេលនោះលោកគ្រូពេទ្យលីគាត់ក៏និយាយថាអូត្រូវហើយខ្ញុំយល់ហើយការពិតទៅគឺនាងមានអំណងបែបហ្នឹងគឺចង់ទម្លាក់កំហុសទាំងអស់មកលើខ្ញុំហើយធ្វើខ្លួនឯងឲ្យខ្លាចទៅជាអ្នកមានគុណប្រចាំគ្រួសារត្រកូលមុខនាងនេះគឺពិតជាពឹសពលខ្លាំងមែនទែនហើយអ្នកទាំងអស់គ្នាហើយនៅក្នុងពេលហ្នឹងគឺម្ដាយក្មេករបស់តួស្រីយើងគាត់មិនទុកចិត្តទេអញ្ចឹងហើយគាត់ក៏ជឿជាក់ទៅលើសម្ដីរបស់លោកគ្រូពេទ្យលីជាងទើបគាត់បានបញ្ជាអ្នកបម្រើចាប់តួស្រីរបស់យើងទៅធ្វើទរណកម្មនៅខាងក្រោយទៅតឹងត្រងណាស់ទាំងអស់គ្នាចាប់ដើមតានតឹងហើយហើយរឿងហ្នឹងតួស្រីរបស់យើងវេទនាណាស់ប៉ុន្តែតិចទៀតទាំងអស់គ្នាប្រកាសជាបានដឹងហើយថាណាគេពឹសពលជាងគេនៅក្នុងសាច់រឿងហ្នឹងឈីងឡានរបស់យើងព្យាយាមបញ្យល់ព្យាយាមបកស្រាយប៉ុន្តែគ្មានអ្នកស្ដាប់នោះទេទើបបន្ទាប់មកនាងក៏ត្រូវបានគេចាប់មកជាមួយទឹកនៅខាងក្រៅដើម្បីធ្វើទរណកម្មឪពុករបស់ឈីងឡានដែលជាលោកម្ចាស់ទី2ប្រចាំគ្រួសារត្រកូលជីបានមកសុំអង្វរទៅកាន់អ្នកដំឡងរបស់ខ្លួនថាកូនស្រីរបស់ខ្ញុំនាងស្លូតបូតតាំងពីតូចប្រកាសជាមិនធ្វើបែបហ្នឹងទេនេះគ្រាន់តែជាការយល់ច្រឡំប៉ុន្តែលោកស្រីមូដែលជាអ្នកដំឡងវិញគាត់មិនខ្វល់អ្វីទាំងអស់ហាក់ដូចជាគាត់កំពុងតែមើលងាយទៅកាន់គ្រួសារត្រកូលជីចំណែកឯក្មួយស្រីរបស់គាត់ដែលត្រូវជាបងស្រីជីដូនមួយរបស់ឈីងឡានរបស់យើងនេះវិញគឺជីឈីងឈីងនាងបាយជាមានបំណងចង់ធ្វើបាបបន្តទៀតតែនាងបានប្រាប់ទៅកាន់លោកពូរបស់នាងថាលោកពូនឹងឯងគឺជាអរិយាបតដែលលោកពូត្រូវមកសុំទោសត្រូវមកសុំអង្វរទៅឲ្យកូនស្រីឲ្យម៉ែក្មេករបស់ខ្ញុំដោះលែងកូនស្រីលោកពូនោះទើបនៅក្នុងពេលហ្នឹងឪពុករបស់ឈីងឡានគាត់ក៏យល់ព្រមគាត់ដឹងថាអូអញ្ចឹងទាល់តែលុតជង្គង់ដើម្បីសុំអង្វរគេហើយណាមួយទៀតគាត់ដឹងថាកូនស្រីរបស់គាត់គឺអស់ព្រហ្មចារីយ៍តាំងពីពេលមុនរៀបការជាមួយនឹងមុខអានហឹនឹងម្លេះអញ្ចឹងគ្មានជម្រើសនោះទេដោយសារតែចង់លាក់បាំងរឿងនឹងបន្តទៀតគាត់ក៏សុកចិត្តលុតជង្គង់សុំអង្វរគេឲ្យលើកលែងទោសឲ្យកូនស្រីតួស្រីរបស់យើងមិនមែនជាមនុស្សស្រីសាវ៉ាក្រអីទេទាំងអស់គ្នាណាបើតានាងអស់ព្រហ្មចារីយ៍មុនពេលរៀបការមែនក៏ប៉ុន្តែតិចទៀតទាំងអស់គ្នាប្រកាសជាបានដឹងហើយភ្លាមនោះមុខអានឆឹងគាត់ក៏មកដល់ហើយគាត់ក៏ព្យាយាមសងអង្វរទៅកាន់ម្ដាយរបស់គាត់ឲ្យលើកលែងទោសទៅឲ្យឈីងឡានទៅឈីងឡានគ្មានបានធ្វើបែបហ្នឹងនោះទេយ៉ាងហោចណាស់ក៏គ្រួសាររបស់យើងទាំងពីរធ្លាប់រកស៊ីជាមួយគ្នាទៅវិញទៅមកយ៉ាងញឹកញាប់ផងដែរអញ្ចឹងប្រសិនបើអ្នកក្រៅដឹងផងគាត់ជាសោចំអកនឹងទីឈ្នានេះពួកយើងជាមិនខានម៉ែឮបែបហ្នឹងហើយឪពុករបស់ឈីងឡានក៏នឹកឃើញថាត្រូវហើយកាលពីប្រហែលថ្ងៃមុនគ្រួសាររបស់លោកស្រីធ្លាប់ទៅពិភាក្សាជាមួយនឹងគ្រួសាររបស់ខ្ញុំអំពីរឿងការជួញដូររកស៊ីថ្នាំពេទ្យឲ្យតែអ្នកស្រីយល់ព្រមដោះលែងកូនស្រីរបស់ខ្ញុំក្នុងសុខចិត្តមិនយកប្រាក់ចំណេញជាមួយនឹងការរកស៊ីនឹងទេឮបែបហ្នឹងហើយទើបលោកស្រីមូគាត់ក៏យល់ព្រមដោះលែងឈីងឡានរបស់យើងទៅឈីងឡានឃើញឪពុកមកលុតជង្គង់សុំអង្វរគេដើម្បីខ្លួនបែបហ្នឹងនាងក៏ពិបាកចិត្តខ្លាំងមែនទែនសុំទោសឪពុកដោយវាទៅរកឪពុកវាមិនទាន់ទាំងដល់ឪពុកផងនាងក៏សន្លប់បាត់ទៅគួរឲ្យអាណិតខ្លាំងមែនទែនទៅបន្តពេលហ្នឹងមកឪពុករបស់ឈីងឡានក៏ត្រូវបានគេបញ្ជូនត្រឡប់ទៅផ្ទះវិញទៅកុំឲ្យគាត់នៅញ៉ែញ៉ៃនៅក្នុងគ្រួសាររបស់គេបន្តទៀតគណៈពេលដែលឈីងឡានឯនេះវិញក៏ពងតែត្រូវបានឈីសៀដែលជាអ្នកបំរើកាលីបលើបញ្ច្រកថ្នាំរំលូតកូនទៅឲ្យនាងញ៉ាំរហូតដល់ឈីងឡានរបស់យើងក៏បានភ្ញាក់ពីសន្លប់នឹងមកនៅពេលនោះម្ដាយក្មេកក៏សួរទៅកាន់ឈីងឡានរបស់យើងថាតើឯងទៅខូចខិលជាមួយនរណាគេកូននៅក្នុងផ្ទៃរបស់ឯងគឺជាកូនរបស់អ្នកណាកុំប្រាប់យើងថាវាគឺជាកូនរបស់អានឆឹងឯសោះនៅក្នុងពេលនោះអានឆឹងក៏សួរបន្តទៀតថាត្រូវហើយតើវាគឺជាកូនរបស់អ្នកណាទៅនៅក្នុងពេលនោះឈីងឡានរបស់យើងទើបតែបានដឹងខ្លួនថាអូខ្ញុំមានទម្ងន់មិនបានជាខ្ញុំមិនដឹងអញ្ចឹងឬមួយក៏នៅក្នុងយប់នោះគឺយប់ដែលខ្ញុំត្រូវបានគេចាប់
ទាំងដែលក្នុងពេលនោះគឺខ្ញុំមើលមីសន្លប់ដូចជាត្រូវឆ្នាំរបស់គេមិនបានដឹងខ្លួននោះទេអញ្ចឹងហើយបានជាគ្មានការចងចាំច្បាស់លាស់អញ្ចឹងនៅពេលនឹងឈិញឡារបស់យើងគាត់ក៏ចង់បកស្រាយរឿងរ៉ាវទាំងអស់ប្រាប់ទៅកាន់គ្រូសាស្ត្រត្រកូលមួយបានដឹងដែរក៏ប៉ុន្តែគ្មាននរណាម្នាក់ចង់ស្ដាប់សម្ដីរបស់ឈិញឡានោះទេលោកស្រីមុខដែលជាម្ដាយក្មេកក៏បញ្ជាឲ្យគេបញ្ចុះឆ្នាំទម្លាក់កូនទៅដល់ឈិញឡានបន្តទៀតភ្លាមៗតែម្ដងគាត់មិនចង់ទុកកូនមួយនឹងឲ្យអាម៉ាស់ទៅដល់គ្រូសាស្ត្ររបស់គាត់នោះទេអញ្ចឹងនៅក្នុងពេលនឹងទាំងឈីស៊ីរួមជាមួយនឹងឈិញឈិញដែលត្រូវជាបងស្រីជាដូនមួយរបស់ឈិញឡានក៏នាំគ្នាទៅបង្ខំបញ្ចុះឆ្នាំនឹងបន្តទៀតទាំងដែលឈិញឡានក៏ព្យាយាមប្រកែកបដិសេធមិនព្រមលេបថ្នាំនឹងទេទោះយ៉ាងណាក៏ដោយក្មេងមានជីវិតគេមិនដឹងរឿងអ្វីនោះឡើយភ្លាមភ្លាមនឹងដែរស្រាប់តែអានហឺរបស់យើងគាត់ក៏បានសម្ដុកចូលទៅដល់គាត់បានដឹងខ្លួនឡើងមកវិញណាម្ដាយឃើញកូនប្រុសដឹងខ្លួនឡើងមកវិញក៏ភ្ញាក់ផ្អើលខ្លាំងមែនទែននៅក្នុងពេលនោះអានហឺក៏រត់ស្ទុះចូលទៅអោបឈិញឡានហើយបានប្រាប់ទៅកាន់ទាំងអស់គ្នាថាកូននៅក្នុងផ្ទៃរបស់ឈិញឡានគឺជាកូនរបស់ខ្ញុំខ្ញុំឆ្លងគ្នាជាមួយឈិញឡានយូរណាស់មកហើយនៅក្នុងយប់មួយគឺខ្ញុំបានជ្រុលជ្រួសជាមួយនាងអញ្ចឹងចាប់ពីពេលនឹងតទៅគ្មាននរណាម្នាក់អាចធ្វើបាបឈិញឡានរបស់ខ្ញុំបានបន្តទៀតនោះទេខ្ញុំនឹងមើលថែនាងឲ្យបានល្អអស់មួយជីវិតលឺបែបនឹងហើយឈិញឡានរបស់យើងគាត់ក៏ភ្ញាក់ផ្អើលដែរព្រោះអីនឹងគាត់អត់មានតំណែងតំណងអីជាមួយនឹងអានហឺពីមុនមកផងនឹងក៏ប៉ុន្តែគាត់សប្បាយចិត្តព្រោះមានអានហឺម្នាក់បានជួយគាត់ការពារគាត់អញ្ចឹងណារំពេចនោះឈិញឡានរបស់យើងក៏សន្លប់បាត់ទៅចំណែកមុខអានឆឹងឯនេះវិញដែលជាអ្នកប្រុសធំប្រចាំគ្រួសារត្រកូលមុខគាត់ត្រឡប់ត្រឡប់បន្ទប់វិញគាត់មិនសុខចិត្តនោះទេបានតែជ្រើមជ្រួលនៅក្នុងពេលហ្នឹងគាត់ក៏ស្រមៃមើលកាលពីយប់មួយដែលនៅក្នុងពេលនោះគាត់ដូចជាមានកម្រងផែនការអ្វីមួយយ៉ាងអញ្ចឹងបានទៅលួចមើលឃើញអានហឹក3ឈិញឡានចូលទៅក្នុងបន្ទប់ហើយគាត់គិតថាតិចមកពីយប់ហ្នឹងទេដឹងអញ្ចឹងគាត់ក៏មុំមកក្តៅកាហាយខ្លាំងមែនទែនគណៈពេលដែលអានហឹករបស់យើងគាត់កំពុងតែលើកទឹកចិត្តទៅកាន់ឈិញឡានថារឿងរ៉ាវទាំងអស់ដែលកើតឡើងពីមុនគឺសិតតែជាអតីតកាលទេយ៉ាងណាក៏ដោយក្មេងគ្មានកំហុសនោះទេចាប់ពីពេលនឹងតទៅខ្ញុំនឹងមើលថែអ្នកទាំងពីរឲ្យបានល្អបំផុតហើយខ្ញុំនឹងចាត់ទុកកូនមួយនោះដូចជាកូនបង្ការរបស់ខ្ញុំអញ្ចឹងប៉ុន្តែឈិញឡានរបស់យើងថាអត់ទេខ្ញុំគ្មានតម្លៃសម្រាប់អ្នកប្រុសបន្តទៀតនោះទេហើយខ្ញុំក៏មិនអាចប្រឈមមុខជាមួយនឹងរឿងទាំងអស់នឹងបានដែរខ្ញុំសុខចិត្តបញ្ចប់ជីវិតរបស់ខ្ញុំនៅក្នុងពេលនឹងទៅចោះការពិតទៅពុករបស់ខ្ញុំបានដឹងថាខ្ញុំអស់ភាពបរិសុទ្ធតាំងពីមុននឹងមកម្ល៉េះហើយដឹងថាអ្នកប្រុសកំពុងតែសន្លប់ដូច្នេះហើយគាត់ក៏មានគំនិតមួយចង់ឲ្យខ្ញុំរៀបការជាមួយនឹងអ្នកប្រុសដើម្បីលាក់បាំងរឿងរ៉ាវទាំងអស់ហ្នឹងមិនឲ្យខ្ញុំអាម៉ាស់មុខក៏ប៉ុន្តែនៅក្នុងពេលនេះរឿងរ៉ាវទាំងអស់បានបកស្រាយទៅហើយខ្ញុំឃើញមុខនៅជាមួយនឹងអ្នកប្រុសបន្តទៀតនោះទេអញ្ចឹងឈិញឡានរបស់យើងក៏លេចចុះក្លេចឡើងក៏ប្រទះឃើញថាកូនកំបិតនៅក្បែរហ្នឹងនាងក៏ចង់យកវាមកសម្លាប់ខ្លួនប៉ុន្តែអានហឺរបស់យើងក៏ព្យាយាមខ្វាត់នឹងលើកទឹកចិត្តឈិញឡានបន្តទៀតថាខ្ញុំឃើញមុននឹងនាងអត់ចង់ឲ្យគេបញ្ច្រកឆ្នាំនាងដើម្បីទម្លាក់កូននឹងទេអញ្ចឹងហឺខ្ញុំដឹងថានាងប្រកាសជាចង់ការពារកូននឹងហេតុអីនៅពេលនេះនាងបែរជាមកធ្វើបែបនឹងទៅវិញអញ្ចឹងគួរណាស់តែបំភ្លេចរឿងរ៉ាវដែលមិនល្អចំពោះនាងពីមុនមកឲ្យអស់ទៅខ្ញុំនឹងមើលថែនាងឲ្យបានល្អទាំងនាងនិងកូនខ្ញុំនឹងមើលថែបានល្អដែរខ្ញុំនឹងធ្វើឲ្យនាងបំភ្លេចនៅរឿងរ៉ាវអាក្រក់អាក្រក់នៅក្នុងចិត្តរបស់នាងឲ្យអស់រស់នៅដោយមានសុភមង្គលនៅជាមួយនឹងខ្ញុំបន្តទៅទៀតបន្ទាប់មកគេក៏សួរថាមានរឿងអ្វីកើតឡើងចំពោះនាងកាលពីមុនមិនបានជាមានរឿងអញ្ចឹងឈិញឡានក៏បានបកស្រាយថាកាលពីយប់មុននៅពេលដែលខ្ញុំបានជួបជាមួយនឹងអ្នកប្រុសនោះគឺខ្ញុំត្រូវបានគេដាក់ថ្នាំប៉ុនប៉ោងចាប់ខ្ញុំម្ដងទៅហើយក៏ប៉ុន្តែនៅពេលនោះខ្ញុំស្រាប់តែបានជួបជាមួយនឹងអ្នកប្រុសនឹងឯងហើយអ្នកប្រុសបានជួយជីវិតរបស់ខ្ញុំក្លែកទៅមើលយប់កាលពីថ្ងៃមុនកើតហេតុវិញគឺនៅពេលដែលឈិញឡានរបស់យើងត្រូវបានគេព្យាយាមចាប់យកទៅកន្លែងមួយនឹងឯងស្រាប់តែនៅពេលនោះអានហឺក៏បានប្រទះឃើញអញ្ចឹងអានហឺគេក៏បានចូលមកជួយអ្នកដែលមកចាប់ឈិញឡានរបស់យើងនឹងគាត់ក៏និយាយគំរាមទៅកាន់អានហឺថាអីឯងមូលវល់ស្អីរឿងប្តីប្រពន្ធរបស់គេនឹងវិញប៉ុន្តែអានហឺក៏ស្គាល់ថាហាគឺជានាងជីឈិញឡានតើនាងមានតាន់មានប្តីយីណាគ្រាន់តែលឺបែបនឹងភ្លាមអ្នកដែលចង់ចាប់ឈិញឡានក៏បានដាក់មេប្រយោជន៍បាត់ទៅបន្ទាប់មកអានហឺរបស់យើងនៅពេលដែលឃើញឈិញឡានសន្លប់ហើយគេក៏បានបីឈិញឡានចូលមកដល់ក្នុងបន្ទប់របស់គេដើម្បីសម្រាកបន្ទាប់មកគេក៏ចង់ទៅរកគ្រូពេទ្យដើម្បីឲ្យមកមើលនិងព្យាបាលទៅឲ្យឈិញឡានក៏បន្តែនៅតាមផ្លូវក៏ត្រូវបានគេវាយសន្លប់ដោយមិនដឹងខ្លួនគឺសន្លប់រហូតមកដល់ថ្ងៃមង្គលការរបស់គេតែម្ដងទៅឈិញឡានតែឆ្លងរឿងមួយទៀតសួរទៅកាន់អានហឺថាចុះមិនបានជានឹងប្រុសព្រមទទួលយកខ្ញុំបែបទាំងបែបនឹងទៅវិញអានហឺក៏និយាយថាចុះបើខ្ញុំនិយាយប្រាប់នាងថាតាំងពីពេលដែលខ្ញុំបានជួបនាងដំបូងមកម្លេះគឺខ្ញុំលងស្រឡាញ់នាងទៅហើយនាងជឿអត់ការសន្ទនារបស់ពួកគេទាំងពីរនាក់ក៏ត្រូវបានស្ដាប់ឮទៅដោយឈីសៀដែលជាអ្នកបម្រើក្លីបលើទៅនៅក្នុងពេលនោះឈីសៀក៏បានបញ្ញាបញ្ញាទៅជួបជាមួយនឹងអ្នកប្រុសមូអានឆឹងដែលជាតួឈ្នះនេះមហាសែនអាក្រក់នៅក្នុងសាច់រឿងតែម្ដងនៅតាមការពិតទៅអ្នកបម្រើក្លីបលើឈីសៀនឹងគាត់គឺជាស្រីស្នេហ៍របស់មូអានឆឹងអ្នកប្រុសច្បងប្រចាំគ្រួសារត្រកូលមូនឹងតែឈីសៀបានលាក់រឿងមួយមិនឲ្យមូអានឆឹងដឹងនោះទេគឺបែរជាប្រាប់ទៅកាន់មូអានឆឹងថាកូននៅក្នុងផ្ទៃរបស់ឈិញឡានគឺពិតជាកូនរបស់អ្នកប្រុសទី2មូអានហឺមែនប៉ុន្តែរឿងមួយទៀតដែលនឹងដឹងលើសពីនឹងទៅទៀតនោះគឺដឹងថាអ្វីៗទាំងអស់ដែលបានកើតឡើងចំពោះឈិញឡានគឺជាផែនការរបស់មូអានឆឹងសំបីតែរឿងដែលមានមនុស្សតាមចាប់ឈិញឡានរបស់យើងនឹងក៏ជាផែនការរបស់មូអានឆឹងដែរគេចង់ធ្វើបែបហ្នឹងដើម្បីបង្ហាញខ្លួនចេញទៅជួយសង្គ្រោះឈិញឡានឆ្លៀតឱកាសនៅពេលដែលឈិញឡានកំពុងតែបាត់បង់ស្មារតីដោយសារត្រូវឆ្នាំនោះគេប្រកាសជាគេជាមួយនឹងឈិញឡានបន្ទាប់មកគេនឹងគម្រាមឈិញឡានឲ្យមករៀបការជាមួយគេដែរនៅពេលដែលឈិញឡានគ្មានជម្រើសអញ្ចឹងប្រកាសជាយល់ព្រមរៀបការជាមួយគ្នាហើយអញ្ចឹងហើយត
ាំងឈិញឡានទាំងឈិញឈិញកូនស្រីទាំងពីរប្រចាំគ្រួសារតកូលជីប្រកាសជាខ្លាចជីវពន្ធរបស់គេអញ្ចឹងទ្រព្យសម្បត្តិរបស់គ្រួសារធំធំទាំងពីរទាំងគ្រួសារតកូលជីជាមួយគ្រួសារតកូលមួយប្រកាសជាធ្លាក់មកក្នុងកណ្ដាប់ដៃរបស់គេទាំងអស់អានឹងគឺជាគម្រោងការរបស់គេអញ្ចឹងណាហើយនៅពេលនេះឈីសៀក៏បានរំលឹកទៅកាន់មូអានឆឹងថាឥឡូវគិតយ៉ាងម៉េចទៅបើសិនជាអ្នកប្រុសទី2ព្រមទទួលយកឈិញឡានហើយពួកគេទាំងពីរអ្នករួមរស់នៅជាមួយនឹងគ្នាថែមទាំងមានកូនទៀតអញ្ចឹងប្រកាសណាស់ហើយមរតកប្រចាំគ្រួសារតកូលមួយប្រកាសជាធ្លាក់ទៅលើកូនរបស់អ្នកប្រុសទី2មូអានហឹកជាមិនខាននោះទេនៅពេលនោះមូអានឆឹងដែលជាតួឈ្នះនេះនឹងត្រូវជាកូនប្រុសច្បងប្រចាំគ្រួសារតកូលមួយហ្នឹងណាគាត់ថាយើងមិនអាចទុកកូននឹងបាននោះទេអញ្ចឹងពេលនៅថ្ងៃស្អែកឡើងគាត់ក៏បានលួចស្កាត់ទៅជួបជាមួយនឹងឈិញឡានរបស់យើងធ្វើពុតដូចជាមិនដាច់ចិត្តជាមួយនឹងឈិញឡានអញ្ចឹងតែអោបកសោបនាងផងហើយក៏សួរថាតើកូននៅក្នុងផ្ទៃរបស់នាងគឺពិតជាកូនរបស់មូអានហឺមែនដែរឬក៏អត់ទេនៅក្នុងពេលនោះឈិញឡានរបស់យើងថាត្រូវហើយវាពិតជាកូនរបស់អានហឺមែនហើយចាប់ពីពេលនឹងតទៅពួកយើងទាំងពីរនាក់គឺជាបងប្អូនថ្លៃជាមួយគ្នាមិនគួរមានទំនាក់ទំនងមកលួចជួបគ្នាស្ងាត់ស្ងាត់បែបហ្នឹងនោះទេខ្ញុំគ្រាន់តែចង់រស់នៅជាមួយនឹងអានហឺចិញ្ចឹមកូនរបស់ខ្ញុំបានល្អប៉ុណ្ណោះអញ្ចឹងអ្នកប្រុសឆាប់យកកងដៃដែលអ្នកប្រុសឲ្យខ្ញុំកាលពីមុនទៅវិញទៅហើយបំភ្លេចចោលរឿងអតីតកាលទាំងអស់ដែលពួកយើងធ្លាប់ជាសង្សារជាមួយនឹងគ្នាទៅតែអានឆឹងគាត់មានរយល់ប្រមិណាប្រុសអីនេះគឺជាផែនការរបស់គាត់ដែរហ្នឹងអញ្ចឹងហើយគាត់ក៏ចាក់ឈិញឡានរបស់យើងអោបហើយអោបទៀតអោបហើយអោបទៀតរហូតដល់ប្រពន្ធរបស់គាត់យីឈិញឈិញក៏បានមកដល់នៅពេលនោះយីឈិញឈិញក៏ចោតប្រកាន់ឈិញឡានរបស់យើងថាគឺចង់មកតាក់ទងប្តីរបស់គេបន្តទៀតហើយអញ្ចឹងនាងស្ទុះចូលមកដល់ក៏ទះកំភ្លៀងឈិញឡានរបស់យើងមួយដៃលន់រសូតតែផ្លាច់ចាប់វាយបតៃបតប់ឈិញឡានរបស់យើងនៅក្នុងពេលនោះអានឆឹងក៏គេយកលេះនឹងបបាយអ្នកទាំងពីរប៉ុន្តែមានចេតនារុញឈិញឡានរបស់យើងឲ្យដួលបុកជាមួយនឹងជ្រុងថ្មម្ខាងទៀតដែលធ្វើឲ្យឈិញឡានក៏រលូតកូនបាត់ទៅដែលនៅក្នុងពេលនោះអានហឹករបស់យើងគាត់ឈឺចាប់ខ្លាំងមែនទែនគាត់ក៏បានសុំទោសទៅកាន់ឈិញឡានថាគាត់មិនអាចការពារប្រពន្ធនិងកូនរបស់គាត់បានហើយគាត់សុំទោសផងក៏ប៉ុន្តែនៅក្នុងពេលនោះឈិញឡានរបស់យើងដោយសារតែមានការឈឺចាប់ខ្លាំងខ្លាពេកនាងគិតនៅក្នុងចិត្តថាណានាក៏ដោយធ្វើបាបត្រឹមតែនាងមិនអីនោះទេក៏ប៉ុន្តែសូម្បីតែក្មេងនៅក្នុងពោះរបស់នាងដែលមិនដឹងអីក៏ពួកគេមិនទុកឱកាសឲ្យដែរអញ្ចឹងម្ដងនេះមិនអីនោះទេការបាត់បង់កូនវាគឺជារឿងល្អបំផុតដែលធ្វើឲ្យខ្ញុំអាចយកចិត្តទុកដាក់ផ្ដោតអារម្មណ៍ទៅលើការសងសឹកទៅលើមនុស្សដែលបានធ្វើរឿងអាក្រក់ៗទាំងអស់នោះចំពោះខ្ញុំនៅពេលនោះឈិញឡានរបស់យើងក៏នឹកឃើញថាត្រូវហើយកាលពីថ្ងៃមុនធ្វើបិទតែខ្ញុំត្រូវតាមវិញរង្វាន់មែនក៏ប៉ុន្តែខ្ញុំចាប់អារម្មណ៍ឃើញថាមនុស្សប្រុសដែលបានធ្វើបាបមកលើរូបរាងកាយរបស់ខ្ញុំនោះគេមានស្នាមសន្លាក់ផ្លែកំបិតនៅនឹងគល់ចង្កេះរបស់គេអញ្ចឹងទាំងពីរអ្នកប្រកបជាធ្វើការស៊ើបអង្កេតទៅតាមរយៈការចងចាំរបស់ឈិញឡាននឹងជាមិនខានដើម្បីរកយុត្តិធម៌សងសឹកទៅកាន់មនុស្សដែលបានធ្វើបាបឈិញឡាននឹងហើយបន្ទាប់ពីថ្ងៃនឹងមកឈិញឡានរបស់យើងក៏ចាប់ដើមរៀបចំផែនការរបស់នាងដើម្បីទប់ទល់និងចាត់ការទៅលើបងស្រីជីដូនមួយរបស់នាងយីឈិញឈិញវិញដោយឈិញឡានបានទៅជួយយកអាសាផ្ដល់មាសប្រាក់ជាច្រើនទៅឲ្យអ្នកបម្រើម្នាក់ដែលត្រូវការព្យាបាលជំងឺឪពុករបស់នាងជាបន្ទាន់រហូតដល់អ្នកបម្រើម្នាក់នោះក៏បានអរគុណទៅកាន់ឈិញឡានយ៉ាងខ្លាំងត្បិតអីតែនាងតាមបម្រើឈិញឈិញយូរណាស់មកហើយក៏ប៉ុន្តែឈិញឈិញមិនបានខ្វល់នឹងអើពើចំពោះនាងដែលបានសុំអង្វរឈិញឈិញឲ្យជួយផ្ដល់ប្រាក់ឲ្យនាងមួយចំនួនយកទៅព្យាបាលឪពុកនោះទេទើបក្នុងពេលនេះនាងក៏បានស្ម័គ្រចិត្តបម្រើទៅកាន់ឈិញឡានរបស់យើងនិងរៀបការអំពីដំណឹងរបស់ឈិញឈិញទាំងអស់ដែលបានប្រព្រឹត្តដោយអ្នកបម្រើម្នាក់នោះបាននិយាយប្រាប់មកកាន់ឈិញឡានរបស់យើងថាធ្វើត្បិតតែនាងឈិញឈិញបានរៀបការជាមួយនឹងអ្នកប្រុសគ្រួសារត្រកូលមុខរួចយូរមកហើយក៏ប៉ុន្តែគាត់នៅតែរក្សាទំនាក់ទំនងជាមួយនឹងគូស្នេហ៍ចាស់របស់គាត់ដោយលួចទិញនៅវត្ថុមានតម្លៃជាច្រើនប្រគល់ទៅឲ្យគូស្នេហ៍ចាស់របស់គាត់កាលពីមុន